វេទសាលសម្លេងយុវជនសូមជូនព័ត៌មានថ្ងៃត្រង់ទី22ខែសីហាឆ្នាំ2022សំដែងនាយជួនសានអនុញ្ញាតឲ្យប្រធានមហាសន្និបាតអង្គការសហព្រះជីជាតិចូលជួបសំដែងការគូសសម្គាល់និងពិភាក្សាការងារលោកជំទាវម៉ែសំអនថ្លែងអំណរគុណសប្តាហ៍ជនក្នុងកម្មវិធីចក្រានសបរសលើកទី12 ដែលបានជួយដល់ប្រជាប្រតប្រកបរបស់រឺសម្រាមចំនួន282គ្រួសារនៅខណ្ឌដង្កោអេដាមមនិតហ៊ុនម៉ាណែតថ្លែងថាសមាគមគ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្តេចឌីជោជាយន្តការបើកច្រកដោយគមនាគមន៍រើសអើងដើម្បីធ្វើសកម្មភាពមនុស្សធម៌ទូទាំងប្រទេសថៃមានមនុស្ស1351នាក់ឆ្លង Covid-19 និងអ្នកជំងឺ28នាក់ស្លាប់ក្នុងរយៈកាលថ្ងៃច័ន្ទនេះចំនួនភ្លាមភ្លាមសម្រាប់មនុស្សរាប់សិបនាក់នៅអាហ្គានីស្ថាននិងប៉ាគីស្ថាន នៅព្រឹកថ្ងៃទី22ខែសីហាឆ្នាំ2022សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាបានអនុញ្ញាតឲ្យលោកអាប់ឌុលឡាសាហ៊ីតប្រធានមហាសនបាតអង្គការសហប្រជាជាតិលើកទី76និងជារដ្ឋមន្ត្រីការបរទេសនៃសាធារណរដ្ឋម៉ាល់ឌីវចូលជួបសម្ដែងការគួរសមនិងពិភាក្សាការងារសូមបញ្ជាក់ថាលោកអាប់ឌុលឡាសាហ៊ីតបានអញ្ជើញបំពេញទស្សនកិច្ចនៅកម្ពុជាកាលពីថ្ងៃទី21ខែសីហាក្រសួងការបរទេសកម្ពុជាបានដឹងថា ក្នុងដំណើរទស្សនកិច្ចនៅកម្ពុជាលោកអាប់ដូឡាសាហ៊ីននឹងអញ្ជើញជួបសម្ដែងការគួរសមជាមួយសម្ដេចឯកមហាពញាចក្រេហេងសំរិនប្រធានរដ្ឋសភាហើយក៏នឹងមានជំនួបពិភាក្សាការងារជាមួយអេដាមអ៊ូប៊ឺរតរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជារាជលេខាធិការប្រចាំការក្រសួងការបរទេសនិងសហប្របត្តិការអន្តរជាតិផងដែរ។បើតាមក្រសួងការបរទេសកម្ពុជាដំណើរទស្សនកិច្ចរបស់លោកអាប់ដូឡាសាហ៊ីន និងសកលធនដល់ពីទូននីតិប្រកបដោយការស្ថាបនារបស់កម្ពុជានៅអង្ការសហប្រជាជាតិជាពិសេសក្នុងឋានកម្ពុជាជាប្រធានអាស៊ានក៏ដូចជាទូននីតិរបស់អាស៊ាននិងអង្ការសហប្រជាជាតិក្នុងការពង្រឹងពហុពេកីនីយមដើម្បីឆ្លើយតបទៅនឹងបញ្ហាសកលនានារួមមានការប្រែប្រួលអាកាសធាតុការស្ដារឡើងវិញក្រៅជំងឺរាតត្បាតនិងការបិវត្តប្រកបដោយចរិភាពជាដើម ការធ្វើឲ្យទៅនីតិរបស់អង្គការសហប្រជាជាតិកាន់តែរੂរ៉ាវងនិងការពង្រឹងទៅនីតិភាពជាដីគូរវាងអាស៊ានអង្គការសហប្រជាជាតិក៏ស្ថិតក្នុងចំណោមប្រធានបទសម្រាប់កិច្ចពិភាក្សាផងដែរ លោកជំទាវកតេសង្កៈハបណ្ឌិតបានសម្អរឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងតំណែងជំនឿរដ្ឋសភាប្រជាភិនឹងអាធិការកិច្ចបានអញ្ជើញជួបសំណេះសំណាលជាមួយប្រជាប្រិយប្រកបរបស់រើសសម្람ចំនួន283គ្រួសារមកពីខណ្ឌដង្កោក្នុងកម្មវិធីចង្ក្រានសបារ៉ាស់លេខទី12នៅព្រឹកថ្ងៃអាទិត្យទី21ខែសីហាឆ្នាំ2022នៅសាលាសង្កាត់ជើងឯងកម្មវិធីនេះដំណើរការទៅបានក្រោមចំនួនឧបដ្ឋម ដោយអាដាមលីចាន់តូឡាប្រធានគណៈមេធីវីនៃព្រះរាជានិច្ចកកម្ពុជានឹងជាប្រធានកម្មវិធីចក្រានសប្បរសនឹងលោកជំទាវឈីវភិរមរួមជាមួយក្រុមហ៊ុន CP Cambodia ហាងទុបកាហ្វេហាងខ້ອຍចុងភៅកាសេងហុកខេងនិងសប្បរសជនជាច្រើនទីក្រោយក្នុងឱកាសនេះអាដាមលីចាន់តូឡាបានអរគុណសន្តិភាពអរគុណសម្តេចឯកជូនតាមរយៈពិធីនេះលោកបានអំពើនីលដល់មានដាបិតាគ្រប់ប្រង ត្រូវបញ្ជូនកូនទៅចូលរៀនឲ្យបังគ្រូគ្រប់គ្នានិងធ្វើការចែករំលែកបន្តដល់អ្នកដែលខ្វះខាតជាងខ្លួន។ឆ្លៃក្នុងឱកាសនោះលោកជំទាវកតេសង្គហបណ្ឌិតបាននាំដល់ការផ្ដំផ្ញើសួរសុខទុក្ខពីសម្ដេចសម្ដេចឯកចៅហ៊ុនសាននាយករដ្ឋមន្ត្រីកម្ពុជានិងសម្ដេចកតេប្រមុខបណ្ឌិតបរណីហ៊ុនសានប្រធានការក្បាលក្រហងកម្ពុជាជូនដល់អង្គពិធីទាំងមូលដោយក្តីនឹងរលឹកនឹងការកឹកគូអង្គសុខទុក្ខប្រជាប្រតិគ្រប់ទីកន្លែង។លោកជំទាវបានបន្តថាតាមរយៈនៃការចែករំលែកធនធាននៅថ្ងៃនេះ វិធីការកសាងនៅអំពើលល្អដោយបានបញ្ហានៅក្ដីស្រឡាញ់ដែលយកចិត្តទុកដាក់នឹងជួយឲកុមារដែលនៅក្នុងបន្ទុកមានការលូតលាស់ល្អជាពិសេសគឺបញ្ញាស្មារតីនិងចំណេះដឹងលោកជំទាវក៏បានផ្ដល់ផ្ញើឲ្យប្រតិបត្តិក្នុងកម្មវិធីត្រូវបន្តរួមគ្នាថារាសាស្ត្រសុខសន្តិភាពដើម្បីចូលរួមចំណែកជាមួយរដ្ឋអភិបាលក្នុងការកសាងណាបិវត្តจีนចូលរួមគ្រប់ណានូវបានខ្ជាប់ខ្ជួននៅគលការរាស្ត្រគមលៀតសង្គមរាស្ត្រអនាម័យអបានលល្អ រួមជាមួយនៅវិធានការ៣ការពារ៣កំដើម្បីជាផតពីជំងឺ Covid-19 និងជំងឺឆ្លងផ្សេងផ្សេងផងដែរលោកជំទាវបានស្នើឲ្យអេដាមលីចាន់តូឡានិងលោកជំទាវឈីវពីរំរួមជាមួយសប្តាហជនដទៃទៀតបន្តសកម្មភាពមនុស្សធម៌និងជាការចែករំលែកនៅក្តីស្រឡាញ់តាមបទព្រថរនៃការចែករំលែកនេះបន្តជួយដល់ប្រជាប្រដ្ឋដែលជួបការលំបាក ឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតប្រធានក្រមរដ្ឋសាភិបាលសមាគមគ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្ដេចឌីជោហៅកាត់ថាធីតាបានបញ្ជាក់ថាសមាគមគ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្ដេចឌីជោគឺជាយន្តការបើកច្រកនិងផ្តល់ឱកាសឲ្យសមាជិកសមាជិកាចូលរួមដឹកគ្មានការរើអាងដើម្បីចូលរួមធ្វើសកម្មភាពមនុស្សធម៌នៅទូទាំងប្រទេសក្រោមការសហការជាមួយដៃគូសហការផ្សេងផ្សេងយ៉ាងទូលំទូលាយការបញ្ជាក់បែបនេះរបស់ឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែត បានធ្វើឡើងក្នុងពិធីបញ្ចុះសមាជិកសមាគមគ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្ដេចតេជោនៅថ្ងៃទី21ខែសីហាឆ្នាំ2022។នេះការនោះដែរអាយដាមបណ្ឌិតហ៊ុនម៉ាណែតបើកឡើងថាសមាគមគ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្ដេចតេជោធីតាកើតត្រឹមឆ្នាំ2022មានអាយុ10ឆ្នាំមកហើយនិងមានសមាជិកសមាជិកការចំនួន8000នាក់ហើយបានធ្វើសកម្មភាពមនុស្សធម៌នៅទូទាំងប្រទេស។ ລັດຕະພາບជ្ជស្ដາຍមកទល់ពេលនេះគឺបានជាបាលប្រជាប្រដបានចំនួន73500000នាក់ក្នុងនោះអ្នកជំងឺធ្ងន់ធ្ងរជាង6000នាក់ត្រូវបានបញ្ជូនមកព្យាបាលបន្តនៅរេតរីប្រំពេញនិងអ្នកជំងឺបេះដូងធ្ងន់ធ្ងរចំនួន58នាក់ត្រូវបានវេកកាត់ដោយជោគជ័យក្រោមការអបធម្មដល់ថ្លៃថ្លារបស់សម្ណេចដីជោហ៊ុនសែននិងសំណេចកិត្តិប្រមណ្ឌិតបារមីនេះហ៊ុនសែនអេដាមមណ្ឌិតបានបន្តថា សកម្មភាពរបស់សមាគមធីតាមិនមែនជាយនិកាដែលមកជំនួសឲ្យយនិការបស់រដ្ឋាភិបាលនោះទេគឺគ្រាន់តែជាយនិកាមួយដែលដើម្បីរួមចំណែកជាមួយរដ្ឋាភិបាលក្នុងការផ្តល់សេវាសុខាភិបាលជូនដល់ប្រជាពលរដ្ឋដែលស្របទៅតាមការលើកទឹកចិត្តរបស់រដ្ឋាភិបាលជាពិសេសគឺការលើកទឹកចិត្តផ្ដល់ពីសំណាក់ប្រមុខរដ្ឋាភិបាលតែម្ដង ជាគោលនយោបាយថ្នាក់ជាតិនឹងជាគោលគំនិតដល់ subprocess របស់សំណេះដីជូគឺសម្ដេចតែងតាំងតែលើកទឹកចិត្តជំនាញដល់អង្គការក្រៅរដ្ឋាភិបាលនិងសមាគមនានាឲ្យចូលរួមចំណែកជួយដល់ប្រជាប្រដ្ឋតាមក្របខណ្ឌរູບភៀបដែលអាចធ្វើបានក្នុងនោះវិស័យសុខាភិបាលក៏ជាវិស័យអន្តរជាតិមួយផងដែរបន្តតាមលើនេះអាយដាមមនិតហ៊ុនម៉ាណែតអរគុណសមាជិកសមាជិកាសមាគមដែលបានលះបង់ពេលវេលាកម្លាំងកាយចិត្តប្រើប្រាស់ចំណេះដឹងជំនាញ និងប័ត្រពិសារជួយពីនិតជាបាជំនឿជួនប្រជាប្រតទូទាំងប្រទេសអាដាមមនិតហ៊ុនម៉ាណែតក៏បានថ្លែងអំណរគុណសម្រាប់ជួនដែលបានក comp ឧបធម្មសัมភារៈបារិក្ខាក្នុងការផ្ដល់លទ្ធភាពនិងទ្រតុងសមាគមឲ្យសមាគមមានលទ្ធភាពបំពេញបេសកកម្មមនុស្សធម៌បន្តទៀតនិងសូមថ្លែងអំណរគុណដល់ដៃគូហ្សាកាដែលបានជួយឧបធម្មគ្រប់គ្រងតាមរយៈការជួងដឹកផ្ទាល់ក្នុងបេសកកម្មក៏ដោយជាការជួយសម្រកស្រួលយកចិត្តទុកដាក់រាល់សកម្មភាពរបស់សមាគម ក្រសួងសុខាភិបាលថៃនៅថ្ងៃច័ន្ទទី22ខែសីហាឆ្នាំ2022បានរាយការណ៍ពីការកើនករណីឆ្លងជំងឺកូវីដ -19 ថ្មីៗចំនួន1530ករណីបន្ថែមទៀតក្នុងរយៈពេល24ម៉ោងចុងក្រោយនេះបាទតាមការចិញ្ចែងផ្សាយដោយសាររ៉ាប៉ាឌីមីនថៃបានកកព ក្រៅពីការរកឃើញករណីឆ្លងថ្មីៗកាន់លើអ្នកជំនឿចំនួន28អ្នកបានបញ្ថាំទៀតក៏ត្រូវបានលិការថាស្លាប់ផងដែរក្នុងរយៈពេល24ម៉ោងចុងក្រោយនេះគណៈអ្នកជំនឿចំនួន2298អ្នកផ្សេងទៀតត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យក្រៅជាសះស្បើយរົນមកដល់ពេលនេះប្រទេសថៃបានកត់ត្រានូវករណីឆ្លងជំងឺកូវីដ -19 សរុបនៅទូទាំងប្រទេសចំនួនជាង4.63លានករណីក្នុងនោះមានអ្នកស្លាប់ 32,055នាក់នៅអ្នកជាសះស្បើយឡើងវិញជាង4.58លាននាក់គ្រោះទឹកចំនួនដ៏ខ្លាំងពីការធ្លាក់ភ្លៀងតាមរដូវនៅភូមិខាងកាអាហ្គានីស្ថាននៅផ្នែកនៃប្រទេសខាងប៉ាគីស្ថានបានបណ្ដាលឲ្យមនុស្សរងសំណាក់ស្លាប់ក្នុងពេលតែមួយយប់ដែលនេះបាទតាមមន្ត្រីក្នុងតំបន់បានឲ្យដឹងកាលពីថ្ងៃទី21សីហាវីដេអូរបស់ទីភ្នាក់ងារសារព័ត៌មាន Associate Press បានបង្ហាញអ្នកភូមិនៅក្នុងស្រុកខូស៊ីនៃខេត្តលូកាភាគខាងត្បូងរាជធានីកាប៊ុលរបស់អាហ្គានីស្ថានកំពុងបោសសម្អាតផ្ទះខូចខាតរបស់ពួកគេបន្ទាប់ពីទឹកចំនួនលោកអាប់ដុលឡាសមូហ្វាខើប្រធានអធិការឆ្លើយតបគ្រោះមហន្តរាយធម្មជាតិនៃខេត្តលូកាបាននិយាយថាគេនៅមិនទាន់ដឹងថាមានមនុស្សប្រមាណអ្នកបានស្លាប់នៅរបួសដោយសារទឹកចំនួននោះទេប៉ុន្តែមានអ្នកស្លាប់យ៉ាងតិច9នាក់លោកថា ចំនួនប្រកាសនៅមិនតាន់ច្បាស់ទេឥឡូវនេះប្រហើយប្រជាប្រដ្ឋបានចេញទៅប្រមោសាសកម្មហើយលោកដេអាកាប្រតិចារក្នុងភូមិមានយ័យថាទឹកចំនួនគឺជារឿងមិនធ្លាប់មានពីមុនមកក្នុងប្រវត្តិសាស្ត្ររបស់ស្រុកខូស៊ីលោកបន្តថាវាបានបំផ្លាញសត្វផ្ទះនិងដីកសិកម្មរបស់ប្រជាជនទាំងអស់ប្រជាជនគ្មានផ្ទះសំបានពួកគេត្រូវបង្ខំចិត្តជ្រកកោននៅលើភ្នំនៅក្នុងប្រទេសប៉ាគីស្ថានចិត្តខាង កិច្ចជំនន់ដែលបានបង្កឡើងដោយភ្លៀងរដូវវស្សាបានស្លាប់មនុស្សយ៉ាងហោចណាស់36នាក់រួមទាំង11នាក់ស្លាប់នៅក្នុងតំបន់ជាប់ព្រំដែនអាហ្គានីស្ថាននេះបើយោងតាមអាជ្ញាធរគ្រប់គ្រងក្រមមន្ត្រាយធម្មជាតិរបស់ប្រទេសនេះបុគ្គលិកជួយសង្គ្រោះបានគាំទ្រដល់យោធាបានជម្លៀសមនុស្សរាប់ពាន់នាក់ទៅកាន់ទីទួលស្វត្ថិភាពគណៈភ្លៀងធ្លាក់បានតាមទិដ្ឋភាពត្រូវគេរពឹងកាត់ឡើងនៅក្នុងសប្តាហ៍នេះនៅក្នុងប្រទេសប៉ាគីស្ថាន បទមានថ្ងៃត្រង់ពីវិទ្យុសំឡេងយុវជន FM 97 MHz ដែលបានចម្រាបជូននៅពេលនេះចាប់តាមបន្តនេះ